បងប្អូនយើងមកនេះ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 ទៅសក់ទៅសក់អពូជត្រប់វែងចំទៅសក់បងប្អូនលេខខុសនឹងប្រព័ន្ធស្បៀងបំរុងកម្ពុជាណានេះលោកតានេះខ្ញុំមកសាក់ដាំគ្រាប់វាសិនបងប្អូនថាវាកើតអត់ណាយើងសាក់មើលទេថាវាកើតអត់យើងដាំគ្រាប់វាហើយទុកសិនយើងកាប់ដីសិនដីសិននេះ បាទយើងកាប់ដីវាសិនយើងធ្វើដីវាសិនដើម្បីឲ្យវាម៉ត់ដីបន្តិចណានេះចេកទេសរៀងខ្លួននេះប៉ុនយើងចេះតែកាប់ដាំវាទៅដោះក៏យើងបានផលវាមិនដោះក៏នឹងធ្វើម៉េចណាបងប្អូនអញ្ចឹងយើងចេះតែកាប់វាទៅយើងកាប់ធ្វើវាឲ្យសមរម្យបន្តិចទៅយើងអាចថាយើងបដោះក្របបានណាបងប្អូនកាប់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 ដបិលកាប់ណាកាប់តទៅដីម៉ត់បដីនេះវារៀងអា គោកគោកដីរាងវាដុំដុំដែរបងប្អូនដីហ្នឹងអញ្ចឹងយើងត្រូវការកាប់វាម៉ត់បន្តិចទៅពីកាប់ម៉ត់ហើយបានយើងយករនឹសអូសវាទៅមកទៅមកដើម្បីវាម៉ត់ដីណាឲ្យវាមើលទៅឃើញស្មើបន្តិចហ្នឹងហើយយើងចាក់ទឹកទៅក៏វាស្នំយ៉ាងនោះបងប្អូនហើយយើងកាប់កាប់បន្តតតែអស់ពីស្តុក ហើយនេះបងប្អូនគេយកចំបើងមកដិតគេសាបគុណស្ពៃបងប្អូនសាបគុណស្ពៃខៀវ ដាំណាខ្ញុំក៏ដាក់ដាំត្រប់វែងណាក្បាលវីដេអូនោះថាសក់ និយាយខុសបងឡើយនេះយើងយករនឹសមកកាយម្ដងអត់ហ្នឹងវារបូតទេណាអីថាអ្នកស្ថិតជំនាញហ្នឹងឯងពិបាកស្ថិតជំនាញដែរវារបូតដល់នេះកាន់ដៃបណ្ដោយបាក់អង្គពេលយូរកាន់ដៃកយកកយកអូសយកអូសយកបណ្ដោយបើមិនឆ្នោះទេវាងាយហើយបងប្អូន ណាបន្ទាប់ពីយើងបានយករនឹសអូសអាចដីវាស្មើហើយក៏យើងចាប់ផ្ដើមអានេះវាធ្វើលងវាតិចតួចបងប្អូន ហែកយើ មានធ្វើច្រើនគឺ ដាំ ដាក់ ពុកដោយចាប់ដល់ ដង ដាំគ្រាប់វា អាដងរនឹសយើងដើរចាក់វាដើម្បីជួទេបងប្អូនប៉ុន្តែមិនលងមានតិចគ្រាប់ទេថាដាក់3គ្រាប់មានណាដាក់ទៅជ្រុលដៃតោះតាមទំនើតោះធ្វើម៉េចទេ ទៅពេលយើងចាក់ហើយចាក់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 ឲ្យកើតជាម្លងអស់យើងចាប់ផ្ដើមដាំម្ដង បងដាក់វាដាក់វាវាដតវាអូបានមិនកើត នោះហើយបងប្អូនលឺទេថាយើងចាប់ផ្ដើមដាំទៅ អើយចាយើងដាំហ៎បងប្អូនហើយនឹងយើងដាំវាឲ្យហើយណាដាក់តាមម្លងដែលយើងបានចាក់មិញណាបងប្អូនតទៅពេលយើងដាក់រួចរាល់ហើយយើងចាប់ផ្ដើមសល់គ្រាប់យើងយកមកចាក់ក្នុងតង់ទុកវិញ យើងសល់ដាក់ទូ ហើយយើងវគ្គយើងដងទឹក ដល់ទឹកយើងដាំ មកចាក់ស្រោចវាម្ដងបងប្អូនណារត់ហ្នឹងធ្វើដូចឯងអ្នកជំនាញអញ្ចឹងណាពិតមិនជាជំនាញអីចេះដាំលេងលេងឲ្យវាដោះក៏បានផលវាមិនដោះនៅធ្វើម៉េចប្រព័ន្ធស្បៀងទុកយូរហើយមិនដឹងថាវាដោះអត់ណាអញ្ចឹងយើងចាក់ទឹកឲ្យវាស្រោចឲ្យវាសើមបន្តិចងវាសើមឲ្យរាងខ្លាំងតិចមកដើម្បីឲ្យវាដល់បាតដាលវាណាបាតដាលហ្នឹងដល់ខាងក្រោមមិនដល់អីណាទេបងប្អូន ជ្រុលបងប្អូនទៅទៅដែរហើយចាំមើល6 7ថ្ងៃក្រោយតើវាវាដកអត់ចឹងបងប្អូននេះអានេះកូនស្ពៃកូនវាអត់សូវផៅបងប្អូនយកប្រើជីដាំធម្មជាតិនោះដើម្បីយើងសូមមានចិត្តទេដាំដែរយើងដាំដាំបានហូបខ្លះដែរ